ជម្រាបសួរអ្នកបងប្អូនគ្នាសុខជាទេថ្ងៃនេះយើងជួបគ្នាបន្តទៀតជាមួយនឹងប្រធានបតគុកអត់ចន្ទាងដែលខ្ញុំបានចែកពីវីដេអូមុនដែលនិយាយថាអ្វីខ្លះទៅជាគុកអត់ចន្ទាងហើយថ្ងៃនេះខ្ញុំចូលអត្ថាធិប្បាយឲ្យស្ីចម្រូវតើលឺផ្នែកមួយចន្ទាងមួយនៃគុកនោះដែលខ្ញុំហៅថាចន្ទាងសំផស្សឬក៏ចន្ទាងសម្រោះ អឺសម្ភារៈសម្រាប់នេះគឺខ្ញុំលើកយកมาនិយាយទាំងសម្រាប់បរិះទាំងសម្រាប់និរិ។អ្នកទាំងអស់គ្នាប្រហែលជាគិតថាសម្រោះនេះវាគឺជាទັດធភាពមួយដែលយើងទាំងអស់គ្នាអាចវាយតម្លៃបានដែលយើងទាំងអស់គ្នាអាចមើលឃើញដែលយើងទាំងអស់គ្នាអាចទទួលស្គាល់ថាស្អាតឬក៏មិនស្អាតសង្ហាឬក៏មិនសង្ហាបានអូខេចា៎កាលដែលយើងអាចមើលឃើញទាំងអស់នេះ សម្រាប់ខ្ញុំខ្ញុំមើលឃើញថាវាមិនមែនប៉ັດទាំងស្រុងទេវាប៉ັດជាលក្ខណៈសង្គមអឺសម្ភារសម្រស់ស្អាតឬក៏សង្ហានេះគឺជាការយល់ឃើញគឺជាទស្សនៈបស់សង្គមដែល បញ្ជាក់ថាបែបនេះស្អាតបែបនេះសង្ហាណាបែបនេះស្រស់បែបនេះគួរឲ្យស្រឡាញ់នេះនឹងជាដើមវាគឺជាទស្សនៈគិតពីការយល់ឃើញរបស់សង្គមមានអ្នកកសែតអាមេរិកម្នាក់គាត់ឈ្មោះ Esther Honing គាត់បានធ្វើការពិសោធន៍មួយគួរឲ្យអស្ចារ្យមែនតើគោលដៅរបស់គាត់ចង់ដឹងថាតើវាមានស្តង់ដាសម្រាប់មួយដៃដៃឬក៏អត់នៅលើពិភពលោកអញ្ចឹងគាត់បានធ្វើការពិសោធន៍របស់គាត់ដោយថតរូបគាត់នឹង អត់មានមកគីទេអត់មានកាយរូបអីទាំងអស់គឺរូបអរិ ஜின លរបស់គាត់រួចហើយគាត់ផ្ញើទៅអ្នកកាយរូបភិបព្រោះគេហៅ Photoshop ហ្នឹងគឺអ្នកដែលប្រើ Photoshop ដើម្បីកែរូបភិបកាយរូបថតឲ្យស្អាតជៀងរូបដើរវិញនឹងជាដើមហ្នឹងគាត់ផ្ញើទៅ25ប្រទេសខុសៗគ្នាចា៎ហើយលទ្ធផលចេញមកវាពិតជាគួរឲ្យភ្ញាក់ផ្អើលមែនតើគឺស្តង់ដានៃសម្បអស់នៅលើពិភពលោកនេះប្រែប្រួលទៅតាមប្រទេសនីមួយៗ ខ្ញុំខ្ញុំខ្ញុំលើកយកមកអត់ដាក់ទាំង25រូបភាពទេវាច្រើនចាស់ខ្ញុំគាត់លើកតែរូបណែដែលវាធ្វើឲ្យខ្ញុំអឺចាប់អារម្មណ៍ខ្លាំងមែនតើចា៎ចា៎អញ្ចឹងខ្ញុំឃើញនៅក្នុងលទ្ធផលដែលគាត់ចេញមក25ប្រទេសខុសៗគ្នាវាពិតជាគួរឲ្យភ្ញាក់ផ្អើលមែនតើហើយបើមានន័យថាបើសិនជាគាត់ចង់ស្អាតតាមស្តង់ដាររបស់គេមានន័យថាគាត់នឹងខ្លាយទៅជាមនុស្ស25អ្នកខុសៗគ្នាទៅតាមប្រទេសដែលគាត់ទៅទាំង25ហ្នឹង ហ <laughs> ើយកាលនេះដែរខ្ញុំចង់ចែករំលែកបទពិសោធន៍របស់ខ្ញុំដែរថាអើយភាពស្អាតវាពិតជាទស្សនៈវាពិតជាការយល់ឃើញមែនបទពិសោធន៍របស់ខ្ញុំខ្ញុំលើករវាងប្រទេសខ្មែរហើយនិងប្រទេសបារាំងទស្សនៈនៃភាពស្អាតហ្នឹងគឺអត់ដូចគ្នាទេរវាងប្រទេសទាំងពីរខ្ញុំលើកឧទាហរណ៍ទី1សម្បល់របស់ខ្ញុំខ្ញុំមានសម្បល់ស្អាតឯមនៅបារាំងពេលដែលគេឃើញហើយអូយគេស្រឡាញ់ណាស់តែសម្បល់ស្អាតឯមនេះហ្នឹងនៅស្រុកខ្មែរវិញគឺគេថាអូយតែលៀបលេខាត់ស្បែកអត់សអីទេគេ បន្តមកទៀតធ្មេញចិពឹសរបស់ខ្ញុំសរសៃតែឃើញធ្មេញចិពឹសចានៅប្រទេសបារាំងគឺអត់ស្អាតទេនៅបារាំងធ្មេញគឺតាំងពីអាយុ12ឆ្នាំទៅគេប្រកាន់ធ្មេញដើម្បីឲ្យធ្មេញរបស់ស្អាតត្រឹមស្អាតកុំឲ្យវាចាញ់ចិពឹសចិពឹសចាញ់មកក្រោយចាចាប៉ុន្តែដល់ពេលនៅប្រទេសខ្មែរវិញធ្មេញចិពឹសរបស់ខ្ញុំគឺថាញញឹមស្រស់ស្អាតស្រស់ពេលអ្នកណាក៏ឃើញធ្មេញចិពឹសរបស់ខ្ញុំឲ្យចង់បានធ្មេញចិពឹសដូចខ្ញុំដែរអ្នកអនខារីឃើញស្រាប់ឯងនេះថា ចំណុចមួយដែលអាចស្អាតនៅក្នុងសង្គមមួយมันប្រកាសថាស្អាតនៅក្នុងសង្គមមួយទៀតទេព្រោះវាគឺជាការយល់ឃើញគឺជាទស្សនៈដែលសង្គមមួយៗបានបង្កើតជាស្តង់ដារសម្រាប់ឲ្យមនុស្សប្រាប់ថាបែបនេះគឺស្អាតបែបនេះអត់ស្អាតទេនៅពេលដែលសង្គមបានបង្កើតជាស្តង់ដារនេះឲ្យយើងអញ្ចឹងយើងជាមនុស្សប្រុសមនុស្សស្រីចាប្រភេទដែលមាននៅលើលោកនេះហ្នឹងតែងតែព្យាយាមដាក់ខ្លួនឯងឲ្យចូលទៅក្នុងប្រអប់ណាមួយអូខេ ស្អាតឲ្យសំជាស្ត្រីចូលទៅក្នុងប្រអប់ស្ត្រីឬមួយក៏សង្ហាឲ្យសំជាបុរសដាក់ខ្លួនឯងចូលទៅក្នុងប្រអប់បុរសម្នាក់ម្នាក់ប្រឹងប្រឹងដាក់ខ្លួនឯងឲ្យចូលទៅក្នុងប្រអប់ហ្នឹងឲ្យចូលទៅក្នុងគុកឥតជញ្ជាំងហ្នឹងចាកន្លែងហ្នឹងឯងដែលខ្ញុំរកឃើញថាយើងកាន់តែប្រឹងចូលទៅក្នុងទស្សនៈយល់ឃើញនៃភាពស្អាតរបស់សង្គមយើងកាន់តែបាត់បង់ខ្លួនឯងមួយថ្ងៃមួយថ្ងៃយើងប្រឹងយើងប្រឹងស្អាត យើងប្រឹងសង្ហាតាមដែលគេចង់បានចាស្រីស្រីផឹងប្រឹងផាត់ក្រែមថែមស្ៅប្រុសប្រុសប្រឹងទៅហាត់លោកសាច់ដុំឲ្យមាំឬមួយក៏ត្រូវស្លៀកពាក់បែបណាមួយដែលគេហៅថាប្រុសទោះបីជាខ្លួនឯងចង់ប្រឡែងសពៀតខ្លះក៏អត់ហ៊ានប្រឡែងតែគេថាថ្ងៃណាក៏ប្រឹងដែរដើម្បីស្អាតឲ្យដូចសង្គមចង់បាន ប្រុសប្រុសสมัยឥឡូវរហូតគេអ្នកខ្លាគេទៅចាប់ភ្លីសក់នៅនៅហាងកាត់សក់ទៀតមុននឹងមុននឹងចាញ់ទៅធ្វើការឬក៏មុននឹងចាញ់ទៅជប់លៀងនៅកន្លែងណាមួយចាអញ្ចឹងយើងប្រឹងមកថែមថ្ងៃការដែលយើងប្រឹងនោះវាធ្វើឲ្យយើងឡែងដឹងថាខ្លួនឯងជិតឯណាទៅខ្លួនឯងចុះចិតអីពិតប្រកបព្រោះអីយើងគ្រាន់តែប្រឹងទៅតាមអវ័យដែលគេចង់បានអវ័យដែលគេចង់ឃើញយើងចាហើយអ្នកខ្លាទៀតគឺគាត់បាត់បងជំនឿលើខ្លួនឯងទាំងស្រុងតែម្ដងគឺគាត់ឡែងមើលឃើញតែខ្លួនឯងស្អាត តាមធម្មជាតិរបស់ខ្លួនឯងគាត់តែងតែត្រូវការឲ្យអ្នកផ្សេងមើលមកគាត់ថាស្អាតឬក៏មិនស្អាតអ្នកផ្សេងមើលមកគាត់ថាសង្ហាឬក៏មិនសង្ហាគឺគាត់បាត់បង់ចំនួនលើខ្លួនឯងទាំងស្រុងហើយការបាត់បង់ចំនួននេះវាអាចលេចចេញលម្អដល់ថាពេលខ្លះនៅពេលដែលគាត់គ្មានចំនួនលើខ្លួនឯងគឺគាត់អត់ចេញពីផ្ទះតែម្ដងការបាត់បង់ចំនួនលើខ្លួនឯងនេះគឺវាប៉ះពាល់ដល់ ជីវិតអឺជីវិតការងាររបស់យើងណាខ្ញុំលើកឧទាហរណ៍ខ្ញុំលើកឧទាហរណ៍ខ្ញុំឃើញខ្មែងខ្មែងកូនសាសដែលជាអតីតនិស្សិតរបស់ខ្ញុំនៅពេលថ្ងៃដែលគាត់ត្រូវឡើងការពាសាណាគឺជាថ្ងៃដែលគាត់ stress បំផុតហើយការដែលគាត់ stress បំផុតមិនមែន stress តែរឿង សម្បទ <tr> ាវិជ្ជាសាស្រ្តហ៎គឺគាត់ stress ថាគាត់ស្លៀកពាក់នឹងសមឬក៏អត់ចែឲ្យប្រុសប្រុសល្មមមេព្រោះអីគេឲ្យស្លៀកពាក់ធម្មតាគាត់ថាស្លៀកអើយខោពាក់អាវសហើយក្បាត់កអ្នកខ្លះគាត់ចេះចងក្បាត់កឲ្យគឺគាត់ stress អារឿងចងក្បាត់កហ្នឹងប៉ុន្តែវាល្មមមេដល់ពេលស្រីស្រីវិញគឺសពុតហូលសពុតប្រមួងហើយនឹងអាវប៉ ហើយនិយាយពីគ្នាប្រឹងអត់ដង្ហើមត្បងតាមម្នាក់ទៀតរូតឲ្យបានណាហើយអាយអ្នកខ្លះគឺថាតាល់តែមានពីរអ្នកបានរូតជាប់គឺម្នាក់ទាញឲ្យឲ្យសាច់អាយនឹងជាប់គ្នាហើយម្នាក់ទៀតរូតបងប្អូនស្រីស្រីខ្លះគឺគាត់ស្រែកយំហ្មងនៅក្នុងបន្ទប់ទឹកនៅពេលដែលគាត់ផ្លាស់កអាវហើយទៅវាប្របាក់នៅក្នុងខ្លួនគាត់ពេកហើយគាត់មិនដឹងថាកអាវរបស់គាត់នឹងសំរុំដោយអវ័យនេះគេរំពឹងຕົកឬក៏អត់គឺគាត់ស្រែកយំហូរនៅក្នុងបន្ទប់ទឹកតែម្ដងបាទហើយចំណុចមួយទៀត អ <laughs> ្នកកាន់ត <rubbing fire> <sharpod animales> <Idol> ah, ែ stress ជាងគេគឺថ្ងៃតែញ៉ាំកាចាអូយឲ្យតែឃើញញ៉ាំកាម្ដងម្ដងនិយាយពីថាគឺឃើញស្រីស្រី stress ហ្មងមកថ្ងៃមកថ្ងៃគឺគ្មានអីចចែកក្រៅពីអានឹងទេចាអូយអត់មានរូបថ្មីពាក់តែញ៉ាំកាគិតຫມាច់តែឲ្យគេមានឈុតអីគេឈុតគូស្នេហ៍ឈុតគ្រួសារទៀត គឺថ like so really so ាត្រូវរៀបចំឲ្យមួយគ្រួសារដើម្បីទាំងពីកូនទាំងប៉ាទាំងម៉ាក់ដល់គឺទៅឲ្យស៊ីពណ៌គ្នាត្រូវ mode គ្នាកូនស្រីគេពាក់ mode ដូចអ្នកម៉ាក់អីចឹងទៅកូនប្រុសគេពាក់ mode ដូចលោកប៉ាអីចឹងទៅការរំដោះខ្លួនឯងចេញពីគុកឥតចង្ចាំងមិនមែនមានន័យថាឲ្យធ្វើផ្ទុយពីគេមិនមែនមានថាថាឲ្យច្រានចោលនៅស្តង់ដានៃសង្គមដែលគេយល់ថាស្អាតបែបហ្នឹងឬសង្ហាបែបហ្នឹងមិនមែនទេយកអត់ចាំបាច់អីត្រូវប្រឆាំងនឹងគេទេហើយយើងក៏អត់ចាំបាច់ ធ្វើផ្ទុយពីអ្វីដែលគេចង់បានណាការដែលសាងខ្លួនឯងដោយធ្វើផ្ទុយពីអ្វីដែលគេចង់បានណាគឺយើងរកខ្លួនឯងអត់ខើញទេព្រោះគ្រាន់តែយើងប្រឹងធ្វើផ្ទុយពីអ្វីដែលគេចង់បានហ្នឹងអូខេអញ្ចឹងដើម្បីស្អាតដោយមិនរស់នៅក្នុងគុកអត់ចិញ្ចាំងនៃសម្រោះហ្នឹងគឺស្អាតតាមរបៀបខ្លួនឯងស្វែងរកខ្លួនឯងឲ្យខើញថាតើខ្លួនឯងចង់ស្អាតតាមរបៀបណា តតាខ្លួនឯងចង់សង្ហាតាមរបៀបណានេះឯងគឺជាការរំដោះខ្លួនឯងចេញពីគុកអសចន្ទាងចំណុចទី1ដែលយើងត្រូវធ្វើគឺយើងត្រូវពង្រឹងផ្លូវចិត្តរបស់យើងពង្រឹងការយល់ឃើញរបស់យើងខ្លួនឯងរៀនកយគុណសម្បាររបស់ខ្លួនឯងការណាយើងស្គាល់ខ្លួនឯងច្បាស់យើងចេះកយគុណសម្បាររបស់ខ្លួនឯងយើងក៏ចេះបង្រៀនអ្នកដទៃឲ្យកយគុណយល់ដែរខ្ញុំគឺជាមនុស្សដែលមានផ្នែកលឹប โอเคមិនមែនជាផ្នែកដែលមានត្របក2ជាន់បើកមកមູ່កន្លងដោយកូនខ្លាំងហ្នឹងចាបន្តែតើខ្ញុំគួយគុនផ្នែករបស់ខ្ញុំបែបណាមានន័យថាខ្ញុំធ្វើយ៉ាងណាដែលកុំអោយការយល់ខើចរបស់អ្នកតន្ត្រីហ្នឹងវាដាក់ជាប់នៅក្នុងខួរក្បាលរបស់ខ្ញុំមានន័យថានៅពេលដែលខ្ញុំមើលផ្នែករបស់ខ្ញុំខ្ញុំជាយាមរកទម្រងនៃផ្នែករបស់ខ្ញុំតើផ្នែករបស់ខ្ញុំមានទម្រងអីជិះជាងដែលប្រើពាក្យថាផ្នែកក្លឹប អូខេផ្ណៃក្លឹបគឺជាពាក្យអវិជ្ជមានវាធ្វើឲ្យយើងឃើញថាផ្ណៃរបស់យើងអត់ស្អាតប៉ុន្តែខ្ញុំមើលផ្ណៃរបស់ខ្ញុំនេះខ្ញុំផ្ទេចយល់ថាផ្ណៃរបស់ខ្ញុំមានរៀងយ៉ាងម៉េចអូខេផ្ណៃរបស់ខ្ញុំមានរៀងតូចត្រវ៉ែងណាដើមផ្ណៃរបស់ខ្ញុំនេះស្រួយកតុយផ្ណៃរបស់ខ្ញុំនេះរៀងមូលន្ទីចអត់ស្រួយដោយអាចមផ្អាដើមផ្ណៃនេះទេតបក់ផ្ណៃរបស់ខ្ញុំតូចបងផ្ណៃរបស់ខ្ញុំត្រង់មិនមែនងប៉ុន្តែ វាអត់មានចាត់ចមក្នុងក្នុងហ្នឹងទេវាអត់មានពាក្យថារំផ្នែកត្រង់អាក្រក់មើលរំផ្នែកងោតឹបស្អាតឃើញទេខុសគ្នាណាអញ្ចឹងយើងរៀនកុយគុណអវ័យដែលជារបស់យើងនៅពេលដែលយើងរៀនកុយគុណអវ័យដែលជារបស់យើងណាយើងមានសមត្ថភាពមើលឃើញរូបរាងរបស់វាច្បាស់យើងនៅឆ្លលាញ់វាហីព្រោះអីយើងអត់ឲ្យអ្នកណាម្នាក់ប្រាប់យើងថាអាហ្នឹងស្អាតឬក៏មិនស្អាតទេគឺយើងមើលខ្លួនឯងហើយយើងឆ្លលាញ់នៅអវ័យដែលជាធម្មជាតិរបស់ខ្លួនឯង ចំណុចមួយទៀតដែលជួយឲ្យយើងពង្រឹងផ្លូវចិត្តរបស់យើងដើម្បីស្អាតតាមបែបធម្មជាតិរបស់យើងនោះដែរគឺយើងស្អាតតាមការថែទាំថ្នាក់ថ្នមនូវអ្វីដែលខ្លួនយើងមានអូខេយើងមានស្បែកខ្មៅយើងថែទាំថ្នាក់ថ្នមស្បែកខ្មៅរបស់យើងចាมันបានចាំបាច់ថាស្បែកខ្មៅត្រូវដូរតទៅតសទៅស្អាតទេអាហ្នឹងគឺយើងអាចស្អាតទេព្រោះឯងយើងស្អាតតាមផ្នែករបស់គេយើងស្អាតតាមការយល់ឃើញរបស់គេប៉ុន្តែដូរចុះដូរឡើងដូរយូរយូរទៅយើងកាន់មហាឫសស្បែកទៀត បូគិតមកទៅការថែទាំថ្នាក់ថ្នមនៅឪីតាយើងមាននេះគឺជួយបង្កើនជំនឿចិត្តឲ្យយើងច្រើនមែនតែនហើយវាជួយធ្វើឲ្យយើងខ្លួនឯងឆ្លាញ់ខ្លួនឯងបាន100%តែម្ដងហើយអឺចំណុចបន្ទាប់ក៏ជួយធ្វើឲ្យយើងពលរដ្ឋផ្លូវចិត្តបានដែរគឺថាបងរៀនគេឲ្យចេះស្ដាប់យើងបងរៀនគេឲ្យចេះមើលយើង យើងឈប់ខ្លាចភ្នែកគេតតទៅទៀតគុំចេះតែភ័យខ្លាចថាអូយគេមើលមកមិនស្អាតគេមើលមកមិនសមប៉ុន្តែយើងបង្រៀនគេឲ្យមើលយើងនៅពេលដែលយើងស្លៀកពាក់ចេញមកនៅពេលដែលយើងរៀបចំខ្លួនចេញមកបង្រៀនគេឲ្យគេចេះមើលយើងតែយើងស្អាតតាមរបៀបយើងដល់របៀបណាអូខេនៅដើមម្ដាយខ្ញុំនៅរស់ហ្នឹងគឺថាខ្ញុំលើកសក់ទៅក្រៅម្ដងណាគឺត្រូវមាត់ទេត្រូវមាត់រហូតគឺគាត់ឲ្យសិតជំហានណាក្របលើថ្ងទៅគាត់មើលឃើញស្អាតអញ្ចឹងអញ្ចឹង តែយើងត្រូវធ្វើបែបណាទើបអាចបង្រៀនគាត់ឲ្យមើលឃើញថាយើងស្អាតតាមរបៀបរបស់យើងផងអូខេអឺវាអត់ងាយស្រួលទេហើយជាពិសេសជាមដាយគឺថាគាត់និយាយយើងត្រូវស្ដាប់ហីណាបន្តខ្ញុំតែងតែជម្រាបគាត់វិញថាបើខ្ញុំចូលចិត្តបែបហ្នឹងអឺម៉ែគាត់ថាអត់ស្អាតដោយសារតែម៉ែអត់ចូលចិត្តថ្ងៃធំបន្តខ្ញុំចូលចិត្តថ្ងៃធំរបស់ខ្ញុំអញ្ចឹងខ្ញុំព្យាយាមគេហៅថាប្រើទឹកពា ដែលជាពាក្យសម្រាប់អធិប្បាយនៅរូបរាងរបស់យើងប៉ុន្តែមិនមែនជាពាក្យសម្រាប់ប្រៀបធៀបស្អាតឬក៏មិនស្អាតទេតាមពីការពង្រឹងផ្លូវចិត្តរបស់ខ្លួនឯងគឺត្រូវឈប់ឈប់ចង់បាននៅអវ័យដែលយើងគ្មានអូខេយើងអត់មានផ្នែកធំទេយើងមានតែផ្នែកតូចអញ្ចឹងឈប់ចង់បានផ្នែកធំអូខេអឺខ្ញុំមួយទៀតខ្ញុំអត់មានស្បែកសទេខ្ញុំមានតែស្បែកស្អាម មិនចង់ឈប់ចង់បានស្បែកសរប៉ុន្តែយើងត្រូវរៀនដើម្បីឲ្យយើងអាចទទួលយកខ្លួនឯងទទួលយកខ្លួនឯងមានន័យថាសុខចិត្តនៅអវ័យដែលខ្លួនយើងមានហ្នឹងណាយើងត្រូវរៀនឈប់ចង់បាននៅអវ័យដែលយើងអត់មានសោះរៀនឈប់ចង់បាននៅអវ័យដែលយើងអត់មានរៀនបោះចោលនៅទុកសោករបស់យើងដែលសោយសោកដោយសារតៃរបស់ដែលយើងបាត់បង់ឬមួយក៏របស់ដែលយើងអត់មានណាអ្នកខ្លះ កាលពេលអត់តន់ក៏អត់មានអើយកូនគាត់អត់មានក្បាលពុះទេបាទពុះរៀបស្មើចឹងទៅស្រាប់ដល់ពេលមានកូនហើយគឺក្បាលពុះទៅវាធំណាវាមានខ្លាញ់មានអីចាំដើមអញ្ចឹងធ្វើឲ្យគាត់នៅតែសោកស្ដាយចិន្តិតថាហើយគាត់គាត់គ្មានក្បាលពុះរៀបស្មើដូចពីមុនអញ្ចឹងយើងត្រូវរៀន ឈប់សោកស្តាយឈប់សោយសោកនៅអវ័យដែលយើងបានបាត់បង់អាក្បាលពួកសំប៉ែតដែលយើងធ្លាប់មានពីមុននោះវាបាត់បង់ហើយពួកអីអាយុរបស់យើងកាន់ឡើងយើងបានបង្កើតនៅមនុស្សមរណៈទៀតយើងគិតមើលតើមើលយើងតែមនុស្សឲ្យបង្កើតមនុស្សមរណៈទៀតចេញមកតែរឿងអីដែលរុករាំងរបស់យើងមិនប្រែប្រួលតែយើងត្រេកទទូលយកវាឲ្យបោះចោលនៅអាកាសោយសោកតាំងពីម៉ាននៅអវ័យដែលយើងអត់មានចាអ្នកខ្លះគាត់ប្រៀបថាអាសម័យនេះហើយណា នៅរស់នៅជាមួយនឹងអ្វីដែលវាមិនស្អាតឥតខោចនឹងអីទៀតណាប៉ុន្តែអ្នកនាងនាងត្រីដឹងថាការកែសម្រស់យើងកាន់តកែយើងកាន់តែមានចិត្តมันស្កប់ស្កល់អ្នកនាងនាងមើលទៅអ្នកដែលកែសម្ផស្សមួយមួយណានៅពេលដែលអ្នកនាងនាងជួបគឺគាត់តែងទៅថាអូចាំទំស័កហើយមុនសោះប៉ុន្តែដោយអត់សូវសំជាមួយផ្នែកទេប្រហែលជាត្រូវកែ ដើម្បីអីសមជាងនឹងដល់តែទៅកែអញ្ចើមកសមមួយផ្នែកទេតាអូយតាប៉ុនមិនមែនមកទៅអញ្ចើម៉េមកពីផ្នែកហ្នឹងណាវារៀងធ្លាក់កតុយវាមិនសូវសមអញ្ចឹងទៅកែផ្នែកអស់ពីកែផ្នែកច្មោះហាប៉ុណ្ណឹងដូចមិនសូវតំណងថែមខ្ទង់អស់ពីថែមខ្ទង់ច្មោះចកចកាអស់ពីចកចកាថែមបបោមាត់អស់ពីថែមបបោមាត់ថែមថ្ពាល់គឺអត់អាចមានចិត្តស្កប់ស្កល់ទេ ព្រោះថាយើងកែខ្លួនឯងពេលដែលយើងកែខ្លួនឯងគឺយើងបាត់បង់ខ្លួនឯងនៅពេលដែលយើងបាត់បង់ខ្លួនឯងយើងមិនអាចរកភាពស្កប់ស្កល់នៅក្នុងបេះដូងសំណពរបស់យើងបានទេចា៎យើងចង់បានភាពស្កប់ស្កល់នៅក្នុងបេះដូងរបស់យើងគឺជាការដែលយើងត្រូវរៀនទៅទូយកខ្លួនឯងរៀនឆ្លាញ់ខ្លួនឯង គ្រប់ខ្លួនឯងសំខាន់ណាកណ្ដាលយើងកែខ្លួនឯងអស់មានន័យថាយើងលែងគ្រប់ខ្លួនឯងហើយមែនទេហើយមនុស្សយើងបើសិនជាលែងគ្រប់ខ្លួនឯងហើយតើទៅរកចិត្តស្ងប់មកពីណាអាចរកឃើញទេណាអញ្ចឹងរៀនគ្រប់ខ្លួនឯងរៀនស្លាញ់ខ្លួនឯងទៅបចិត្តរបស់យើងស្ងប់ទៅបេះដូងរបស់យើងនេះវាស្កប់ស្កល់ចំណុចចុងក្រោយគឺថាឈប់ចង់ស្អាតដើម្បីផ្នែកអ្នកដតៃហើយស្អាតសម្រាប់ផ្នែកខ្លួនឯងរៀនប្រាផ្នែករបស់ខ្លួនឯងធ្វើជាកញ្ចក់ឆ្លុះខ្លួនឯងកុំឆ្លុះកញ្ចក់ ដោយប្រើភ្នែករបស់អ្នកតន្ត្រីណាមនុស្សយើងភាច្រើនសពថ្ងៃនេះគឺនៅពេលដែលឆ្លោះកញ្ចក់ជឿថាខ្លួនឯងប្រើភ្នែករបស់ខ្លួនឯងដើម្បីមើប៉ុន្តែការពិតវិញគឺឆ្លោះកញ្ចក់ឲ្យប្រើភ្នែករបស់អ្នកតន្ត្រីដើម្បីមើលឯងមែនទេនៅពេលដែលឆ្លោះកញ្ចក់គឺសួរខ្លួនឯងថាពអញ្ចឹងគេមើលមកស្អាតអត់អឺផាត់មុខបែបហ្នឹងគេមើលមកស្អាតអត់ប្រុសប្រុសសិតសក់បែបហ្នឹងគេមើលមកសង្ហាអត់ណាពាក់អាវហ្នឹងមើលទៅស្មាឃើញក្អាយអត់ឈប់ចង់ស្អាតដើម្បីភ្នែករបស់អ្នកតន្ត្រីទៀត ប៉ុន្តែទោះថាតើធ្វើយ៉ាងម៉េចខ្លះទៅតើបយើងអាចស្អាតដោយផ្នែករបស់យើងហើយមិនចាំបាច់ស្អាតដើម្បីផ្នែករបស់អ្នកតន្ត្រីទៀតចំណុចសំខាន់ទី1គឺត្រូវរស់នៅឲ្យឆ្ងាយពីសង្គមសัมប្រិយនិយមតាមពិតសង្គមសัมប្រិយនិយមនេះហាយគឺតំណាងឲ្យផ្នែករបស់អ្នកតន្ត្រីផ្នែករបស់សង្គមស្តង់ដាររបស់សង្គមប្រាប់យើងថាត្រូវស្អាតបែបណាយើងត្រូវរកឲ្យໄວដែលជាចំណោទចាត់របស់យើងពិតប្រកបខ្ញុំលើកឧទាហរណ៍ ពោះអីដែលយើងចូលចិត្តពោះអីធ្វើយើងមានអារម្មណ៍អីតែពោះមួយមួយវាចិញ្ចឹមអារម្មណ៍របស់យើងបើមិនចឹងមិនមែនណាអ្នកដែលរកស៊ីទីផ្សារគេដឹងថាត្រូវប្រើពោះអីនៅក្នុងការផ្សាយបរិតិកម្មទៅធ្វើអីអ្នកមើលចាប់អារម្មណ៍ហីហើយការដែលដឹងថាខ្លួនឯងចូលចិត្តពោះអីពោះណាមានមានអត្តពលយ៉ាងម៉េចលឺអារម្មណ៍យើងអត់ងាយស្រួលទេដោយសារតែយើងទទួលអត្តពលពីសង្គម អឺញោមលោកទីហោការពីខ្ញុំនៅក្មេងមិនបានឃើញពែពណ៌ក្ហមទេពួកអីម្ដាយខ្ញុំអត់ឲ្យខ្ញុំពែពណ៌ក្ហមទេគាត់ថាព្ហមគឺជាពស្រីឆើតឆាយចែស្រីឆើតឆាយស្រីភ្លើភ្លើនស្រីដែលអើយគ្មានចក្រាយាសម្បត្តិជាស្រីគ្រប់លក្ខអញ្ចឹងពេលដែលខ្ញុំនៅក្មេងមិនបានឃើញពែពណ៌ក្ហមទេមិនមែនថាពីមុនមកអត់មានពពណ៌ក្ហមទេណាមានដែរតែពែទាំងពែទាំងប្របាកនៅក្នុងចាត់ដងតែខ្លួនឯងស្រឡាញ់ដឹងថាពេលពែពណ៌ក្ហមទៅមានធម៌មពុល ប៉ុន្តែបេតពៈគឺមានអារម្មណ៍ថារាអ៊ីសខ្លួនពួកអីមកប្រាប់ថាអញ្ចឹងស្រីឆើតឆាយស្រីភ្លើភ្លើនតាមពិតខ្ញុំត្រូវតែហ៊ានទទួលស្គាល់ថាខ្លួនឯងឆ្លាញ់ពណ៌ហ្នឹងហើយពណ៌ហ្នឹងវាមានអត្តន័យយ៉ាងមិនចំពោះខ្ញុំអញ្ចឹងទៅខ្ញុំចាប់ដើមពាក់ពណ៌ក្រហម Diamond រអាចិត្តចំណុចមួយទៀតដែលជួយយើងស្វែងសួរខ្លួនឯងស្គាល់ខ្លួនឯងកាន់តែច្បាស់ដែរហ្នឹងគឺថារក style ដែលជារបស់ខ្លួនឯង ស្ទាយរបស់ខ្លួនឯងមានន័យថាជា style ដែលយើងពាក់ហើយយើងមានអារម្មណ៍ល្អនៅពេលដែលយើងពាក់ហើយអារម្មណ៍របស់យើងគឺថាឆ្លាញ់ខ្លួនឯងហ្មងឃើញខ្លួនឯងពេញចិត្តនឹងខ្លួនឯងតែម្ដង style នេះសំលៀកបំពាក់វាមានច្រើនវាមិនមែនមានតែមួយទេហើយអ្នកខ្លះគាត់ថាគាត់ចូលចិត្តពាក់ខោរឹបហើយពាក់អាវវែងពីលើជា style របស់គាត់គាត់ពាក់បែបហ្នឹងគឺគាត់ស្រឡាញ់អូខេជា style របស់គាត់ណាហើយអ្នកខ្លះគាត់ចូលចិត្តស្លៀកខោកប្រយ ពេអាយយឺតបងខ្ញុំមកចូលចិត្តទេខោកបោយអាយយឺតមិនមែនជាស្ទិលរបស់ខ្ញុំទេសូម្បីតែមិត្តប្រុសរបស់ខ្ញុំក៏តែងប្រៀកខ្ញុំថាអូយពេលនេះឯងស្លៀកខោកបោយពេអាយយឺតទៅនេះឯងស្អាតសង្ហាឡើងគួយស្រឡាញ់ហ្មងចាហើយប៉ុន្តែសម្រាប់ខ្ញុំវិញ ខ្ញុំមើលខ្លួនឯងទៅខ្ញុំមានអារម្មណ៍ថាអត់ស្អាតអត់សង្ហាគូឲ្យស្រឡាញ់ទេគ្រាន់តែជា style មួយដែល easy going ហ្នឹងថាវាងាយស្រួលយើងដើរលេងយើងចាញ់ទៅក្រងាយស្រួលណាអញ្ចឹងខ្ញុំប្រើ style ហ្នឹងនៅពេលដែលខ្ញុំត្រូវការចាញ់ទៅក្រដើរលេងប្រៃអញ្ចឹងចាំដល់ណាបើមិនចេញអ្នកទាំងអស់គ្នារកឃើញ style របស់ខ្លួនសក់ខាវការផាត់មុខអីហ្នឹងចាំដល់តែជា style របស់យើងវាធ្វើឲ្យយើងមានអារម្មណ៍ថាយើងស្រឡាញ់ខ្លួនឯងយើងគោរពខ្លួនឯងចាអញ្ចឹងសម្រាប់ការរំដោះខ្លួនចាញ់ពីទេចាំងសំភ័ នៅក្នុងប្រធានបាតថ្ងៃនេះអឺគឺខ្ញុំហាក់ដូចជាលោកឧកទេសជួនអ្នកនរដ៏គ្នាអស់ហើយបើសិនជាមានយោបល់អីផ្សេងផ្សេងសូមជួយខមមិនផងដើម្បីចែករំលែកទៅប្រិមិត្តអ្នកដែរតាមដានវីដេអូរបស់ខ្ញុំគាត់អាចមើលខមមិនឃើញថាអ្នកនរដ៏គ្នាមានយោបល់អីលឹះពីអ្វីអ្នកខ្ញុំជួនយោបល់ទៅអ្នកនរដ៏គ្នាទៀត compleet ណាខមមិនផងណាចែឲ្យខ្ញុំចង់ផ្ដាំអ្នកនរដ៏គ្នាថាគុំគិតថាធម្មជាតិអយុត្តិធម៌ចំពោះយើងណាធម្មជាតិ มันอยุธยาចម្ពោះយើងនោះទេធម្មជាតិបង្កើតយើងម្នាក់ៗមកឲ្យស្អាតតាមបែបរបស់យើងឲ្យស្អាតខុសខុសគ្នាយើងម្នាក់ៗសុទ្ធតែស្អាតទាំងអស់មិនថាពិការកូមខ្នងពាកជើងវែកមុខមុខខ្ញុំក៏វែកដែរគឺយើងសុទ្ធតែស្អាតតាមរបៀបរបស់យើងម្នាក់ៗស្អាតខុសខុសគ្នាធម្មជាតិមិនអយុធធរចម្ពោះយើងទេទទួលស្គាល់ថាខ្លួនឯងស្អាតគឺជាការគ្រប់ខ្លួនឯងគឺជាការស្រឡាញ់ខ្លួនឯង គឺជការឲ្យតម្លៃខ្លួនឯងហើយគឺជារឹសគល់រឹសគល់គ្រប់យ៉ាងដើម្បីមានចំនួនលើខ្លួនឯង